ก้อยจะลัดกรงปล่อยไปจับรถยนต์หนึ่งซ้อมเพลกไก่ชนายขนมสกุลหายบรรจุตะเลือเอาหมกดอสไรตามปล่อยฉบับตัวประเชี่ยวรถยนต์ดังเมียนกำรัดยังนากอดอยไว้บ้านมาปล่อยไปดับไปเบี้ยมาดอปล่อยไปเบี้ยโคตรกล้องนะไรหมกกระสุนเอาจะดำเตรียนนั่งตกห้ายยำตามันก็หายเชียงมาพ้องให้ก้อยนั่งเอาไว้บ้านยำตื้อเอาตื้อเอาเมียนซูนอมเหิงจะบาปเหิงไอเต้ก็เอาตื้อด่าหลงแรงก็ให้จะสาวตกตื้อยำก็ลดตีมวยยำมาจำก็กระทำมังปีมาจูบกอดอดบันจูบกอดเต้แต่อย่าใบบุญง่ายบางก็เพื่อกระตาไอกระซ่าเอายังตัวด่าลอยยี่กอดอย่าเชี่ยงแบบเมินละให้ยังแบบเมนลุยเต้ខេត្តបន្ទាយមានជ័យបាយងតាមស្ត្រីរងគ្រោះថាកាលពីថ្ងៃទី27ខែធ្នូឆ្នាំ2023កន្លងទៅស្ត្រីម្នាក់ខកចិត្តជាខ្លាំងនៅទង្វើកោចល័តក្រុងប៉ោយប៉ែតហើយអ្នកបើករថយន្តដឹកទំនិញនេះមកពីភ្នំពេញដោយមានលិខិតអនុញ្ញាតដឹកជញ្ជូនស្របច្បាប់រីឯគ្រឿងសង្ហារឹមដូចជាតុកទូកៅអីដែលធ្វើពីថ្មម៉ាត់នេះគឺកែច្នៃនៅក្នុងស្រុកពូលគឺនៅភ្នំពេញដើម្បីយកឲ្យបងប្អូនទុកសម្រាប់បើកហាងបាយលុះមកដល់ចំណុចម្ដុំក្រាសាំងនិងក្រុមហ៊ុនអានគោផ្លូវដើមពុត្រាក្រុងប៉ោយប៉ែតក៏ស្រាប់តែរថយន្តបៃកង់ភ្លាមនោះខ្លួនក៏បានដើរស្វែងរកជាងមកធ្វើនៅពេលត្រឡប់មកវិញក៏ស្រាប់តែឃើញកយចល័តបានឡើងបើករថយន្តដឹកសម្ភារៈទាំងអស់របស់ខ្លួនទៅកន្លែងទាំងបៃកង់ទោះខ្លួនខំស្រែកហៅឲ្យឈប់ដើម្បីនិយាយគ្នានិងបង្ហាញពីឯកសារពាក់ព័ន្ធមួយចំនួនយ៉ាងណាក្ដីប៉ុន្តែពួកគាត់មិនខ្វល់ទាល់តែសោះត្រីរងគ្រោះបានបន្តទៀតថាខ្លួនក៏បានព្យាយាមចូលខ្លួនដោះស្រាយជាមួយមន្ត្រីគយជាច្រើនលើកច្រើនសារតែមន្ត្រីគយមិនអនុញ្ញាតឲ្យជួបបន្ទាប់មកទៀតក៏ស្រាប់តែមានមន្ត្រីគយបានហៅឲ្យទៅយកឯកសារពីនៃជាប្រាក់ជាង 10,000 ដុល្លារដើម្បីឲ្យទៅបង់នៅសាខាគយខេត្តបន្ទាយមានជ័យទាំងតម្លៃទំនិញទាំងអស់រួមនឹងរថយន្តមួយគ្រឿងមិនបានពាក់កណ្ដាលនៃតម្លៃឲ្យទៅបង់ទៀតផងនោះចំណែកមន្ត្រីគយម្នាក់បានប្រាប់ថារឿងនេះបានបញ្ជូនឡើងទៅលើហើយនៅថ្ងៃទី16ខែមករានេះអាចផុតដៃរបស់ខ្លួនហើយដោយបដិសេធមិនទទួលជួបមិននិយាយជាមួយដើរធ្វើប្រងើយដូច្នេះហើយស្នើសុំឲ្យឯកឧត្តមអគ្គបណ្ឌិតសភាចារអូនពាន់មនីរដ្ឋអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបើកការស៊ើបអង្កេតឲ្យបានស៊ីជម្រៅទៅលើមន្ត្រីថ្នាក់ក្រោមផងទៀតពិសេសគយចល័តក្នុងក្រុងប៉ោយប៉ែតបែបនេះតែម្ដងដើម្បីឲ្យប្រជាពលរដ្ឋដែលធ្លាប់រងគ្រោះកន្លងមកទទួលបាននៅយុត្តិធម៌ព្រោះថាប្រជាពលរដ្ឋជាស្ត្រីមេម៉ាយមានការយល់ដឹងបានតិចតួចមិនយល់ពីផ្លូវច្បាប់អាស្រ័យដូចនេះសូមមន្ត្រីគយមានការពន្យល់ឲ្យបានត្រឹមត្រូវមុននឹងចោះអនុវត្តច្បាប់ហើយស្ត្រីរូបនោះសូមអធិស្ឋានមេត្តាផ្ដល់នៅឡាននិងសម្ភារៈផ្សេងៗដែលមានក្រដាស់បង់ពន្ធត្រឹមត្រូវរួចហើយនោះហើយបើមានការខុសឆ្គងនៅសម្ដីណាមិនគួសមប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ